អូប៉ាមកដល់ហើយហ្មងប៉ាមីងប៉ាឲ្យគាត់ត្រូវមកនៅតែយើងពីថ្ងៃហ្នឹងទៅហើយ ថាម៉េច គាត់នេះចូលនៅតែយើងពីថ្ងៃហ្នឹងទៅ គាត់មកនៅផ្ទះយើង បាទបាទ ហានាំគ្នាទៅចុះប៉ានៅឯង អើ ចូលថ្ងៃចង់ឲ្យប៉ាអាយុវែងហ៎ បាទប៉ាមិននិយាយចឹងខំរកឈ្នួលរកអីមកជួយមកដល់ហើយ បើចង់ឲ្យប៉ាអាយុវែងឲ្យប៉ារើទំនុំកុំឲ្យនៅហ្នឹង អើយ អញ្ចឹងខ្ញុំកាយណា អឺ អូម កាយមកទៅហ្នឹងអឺ ចា អើយទៅអើយ ប៉ាទៅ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 ប៉ា កាត់អីកាត់អី ប៉ាទៅមីងមីងមីងប៉ាខ្ញុំទៅ ដូចឆ្អល់ឆ្អល់ពោះហ្មងហ្នឹងហើយអើយអើយអូយអាដុយអាដុយ អូមីងដាក់គេជូនមកមិញមីង អាអូនតែដងទៅបញ្ជូនមកហ្នឹងណាថាឥឡូវវាប្រញាប់ជូនកូនទៅសាលា អូបងអើយមីងមកដល់ហើយជិះសួរចាចា ណាណាណា នោះ អូអូបានពីរនាក់ហ្មងហ៎ ជិះសួរបង មកមកមកមីងជើញចូលមកវិញបាទ តោះគុណតោះ មកវិញមកបាទ ចា បានពីរនាក់រួចទៅហ្មងអេដូចគ្នាដូចម៉ែកូនមកមកវិញមកមកមក តែគេតូចទៅកូនមិនវិឡាណា បងមីងអង្គុយក្បែរខ្ញុំមក ចាចា អត់អត់ទេឃើញមុខស្ឌីងគ្នា យកមកកូនខ្ញុំ អូកូកូកូនមីងមកមីង ចាចា អូបានម៉ែកូនចឹងស្រួលហ្មង ហ្នឹងហើយគាត់យល់ចិត្តគ្នាស្រាប់ ហ្នឹងហើយ មីងជាតាមពិតទៅមីងឃើញស្រាប់តែខ្ញុំមិនមែនវីឡាភូមិគ្រឹះណា ចា តាមពិតទៅរកអ្នកនៅតែម្នាក់ទេបើរកពីរនាក់ឲ្យហើយទៅដោយសារតែតិចប្រពន្ធខ្ញុំកងចៃហើយការងារទេអូនណាគាត់ចែកគ្នាមួយម៉ែកូនគាត់ទៅ ហ្នឹងហើយ អឺទៅផ្សារធ្វើម្ហូបអីនឹងនេះអឺជូតផ្ទះជូតអីហ្នឹង ចា ហើយធ្វើម្ហូបអឺពេលថ្ងៃត្រង់ទៅហូបទៅ3នាក់ប៉ាខ្ញុំទេពីឯងកូនឯង3នាក់ប៉ាខ្ញុំហ្នឹង ហ្នឹងហើយព្រោះខ្ញុំនឹងប្តីខ្ញុំបាយថ្ងៃត្រង់នៅផ្សារតល្ងាចបានមកផ្ទះវិញ នឹងងាយបានមកបាយទេ អូលក់អីនៅផ្សារនេះ ប្រពន្ធខ្ញុំគេលក់មាសខ្ញុំលក់ទូរស័ព្ទ លក់វា បាទ មានអីហត់ទេម៉ែប៉ុណ្ណឹងសោះនៅមួយគេមួយជីវិតទៅបាន អាហ្នឹងឲ្យតែស្រួលទាំងអស់គ្នាអូនណា ចាហើយចំណាប៉ាគាត់ ប៉ានៅលើវិញប៉ាសម្រាប់នៅបន្ទប់គាត់លើអូប៉ាមកដល់ហើយហ្មងប៉ាមីងថៃប៉ា ចុះភ្ញៀវមកផ្ទះអត់ដឹងផង អូយហើយវាយមកយូរញ៉ាំញ៉ាំទៅចឹងដែរប៉ានេះមីងនេះ អូបាទ ហ្នឹងឲ្យអ្នកដែលយើងត្រូវរកមកនៅផ្ទះយើងម៉ែកូនគាត់ទៅហ្មងអឺហ្នឹង ម្ដាយឲ្យកូន ម្ដាយឲ្យកូនគាត់ ដូចគ្នា បាទ ហើយគេដូនមុខចឹងដែរ អញទៅស៊ូដល់ជាដូនគេធ្វើអី យើងទៅសើពូជគេដូចគ្នាមើលឯងមកដូចអញផងនេះអញគួរប្រច័នម៉ែឯងផងគេថាអញចាំអាណាណីនោះ អូប៉ាខ្ញុំក៏សើថាកូនមីងកាត់មកមីងអញ្ចឹងណា ចា ដូចគាត់នេះខឹងតែម៉ាក់ខ្ញុំថាកូនអ្នកកាត់មកគាត់ឡើងតិចប៉ាឲ្យគាត់ត្រូវមកនៅតែយើងពីថ្ងៃហ្នឹងទៅហើយ ថាម៉េច គាត់នេះចូលនៅតែយើងពីថ្ងៃហ្នឹងទៅ គាត់មកនៅផ្ទះយើង បាទបាទ ហានាំគ្នាទៅចុះប៉ានៅឯង អើបែកទៅណា ចុះឯងថាទិញផ្ទះផ្សេងអញ គាត់កម្រងតែមិនតន់ទិញទេណានៅតើ អាណុយ បាទ កូនសា ចាប៉ា ចូលថ្ងៃចង់ឲ្យប៉ាអាយុវែងហ៎ បាទប៉ាមិននិយាយចឹងខំរកឈ្នួលរកអីមកជួយមកដល់ហើយ បើចង់ឲ្យប៉ាអាយុវែងឲ្យប៉ារើទំនុំកុំឲ្យនៅហ្នឹង អើយប៉ាលេងគាត់លេងសើចណាប៉ាខ្ញុំអ្នកកំ pl ែងមិញដូចមិនស្គាល់ចឹងគាត់អ្នកកំ pl ែងកាន់សក់ហ៎ ចា តោះអូនអូនជូនគាត់ឡើងទៅបន្ទប់គាត់ហ៎ ណែកូនឲ្យទៅបន្ទប់ណា គាត់នៅលើលើអាចន់លើផុត ប៉ា បាទ យប់ថ្ងៃក៏អញលេងគ្នាឡើងលើដែរ ប៉ាគាត់លេងសើចណាវិញតោះអូនតោះអូនឯងដូចមិនដឹងប៉ាយើងចឹង មក អូយឯងវាចាស់ហើយចង់ទៅទាត់បាល់វាមិនដូចគេក្មេងសោះលើចុកណាអាណុយអូយអាណុយអាណុយចុកជាប់កេះបាត់ហើយហើយកូនមិនដឹងនៅណាអូអាណុយអើយអឺងាប់ហើយអញនៅកន្លះខែនឹងមិនទាន់បាត់ភ្ញាក់ទៀតអូនេះនេះវាហ៎ ចា ចេះកាយកសៃហ៎ ខ្ញុំនៅស្រុកគ្រូចាប់សរសៃដែរអូម អឺបើចេះកាយកសៃជួយកាយកសៃឲ្យខ្ញុំតិចមកបានទេ យ៉ាត់អត់សមភ្នាក់ងារទេអូម មីងវាហើយមានញាតិឯណាគេមានពេលមកមើលដែលមីងវាឲ្យកាយកសៃឲ្យខ្ញុំទេ ខ្ញុំយកបោះទុកសិនចឹងអូម យកបោះទុកហើយយកប្រមាណមកគ្រប់មុខមក យកមកគ្រប់មុខទៅ គ្រប់មុខខ្ញុំប្រកាប់មុខអីកាយកសៃ បាច់ទេ យកមកចឹងអាណុយអើយចុកណាណុយ កាយទៅណាអ៊ំ នេះកែនេះចកេះនេះ អញ្ចឹងខ្ញុំកាយណាអ៊ំ កាយមកទៅហ្នឹងអឺ ចា អើយអាណុយអើយ ប៉ាទៅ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 ប៉ា កាត់អីកាត់អី ប៉ាទៅមីងមីងមីងប៉ាខ្ញុំទៅ បាច់កាយកាយទេបាច់កាយទេ អីបង បាច់កាយទេបាច់កាយទេ អី ប៉ាទៅអូប៉ា កាត់អីកាត់អី មីងមីង មីងកាត់អី ប៉ាខ្ញុំទៅ អត់ដឹង អត់ទេបាច់បាច់កាយកាយគេ ប៉ាឯងទៅប៉ាឯងទៅ បាទជាប់ចកេះ ហើយជាប់ទៅគេទៅ មកមកគាត់កាយកសៃ អូអូ គាត់កាយកសៃ ហើយទៅ ឥឡូវអត់កាយទេ ដល់ហើយ ហើយហើយមើលដៃមើល អើ មើលដៃដូចកន្លងដៃខ្លាអូកាយកាយ ខំជួបានបុនទៀត គាត់ជាប់ចកេះ អូយតោះ អូយ អូ ប៉ាឯងណាមិនក៏ប្លែងតែជាមួយលេងតតែជាមួយពួកគាត់ខ្ញុំខ្លាចពួកគាត់ប្រកាន់ទៅតាំងពីមកដល់ភ្លាម ចា មកកន្លះខែហើយរកអាប្រូលបាញ់គាត់មិនទាន់អស់ផង ហ្នឹង មើលគាត់ហើយអញទៅភ័យអញមើលអើ ប៉ាឯងទៅវិញ យវាជាប់ចកេះ ណាទៅបានទៅឈឺចកេះ ជាប់បាល់ជាប់សរសៃ ម្សិលមិញហ្នឹងគេ អើ អូចាស់ហើយនៅទៅចង់លេងបាល់ទាត់បាល់ទាត់បាល់ហើយនេះគេទិញដាក់មកទទួលអូនប្រាប់ប៉ាទៅ អូនប្រាប់គាត់ទេតើ អូទៅយកមកអូនយកមកប្រាប់ប៉ាប្រាប់មីងនេះណាមីងមីងឲ្យកូនគាត់ហ្នឹង មើលដូចហ៊ានដើរទៅយកចឹងម្នាក់ឯង បាទ ណាហ៊ានដើរទៅយកម្នាក់ អូយគេលេងសក់មួយគាត់មើលគេខំទិញកាអៀទុកឲ្យប្រើហ្នឹង ទៅអីកូន កាអៀក្តៅ CC ធម្មជាតិបាទនេះបោកក្រុមហ៊ុន CC ធម្មជាតិនេះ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  អាហ្នឹងបកែអត់កូន អូប៉ាខុសពីកាអៀធម្មតាអានេះកាអៀធម្មតាបាត់ភ្លាមគឺថាក្តៅភ្លាមក្តៅធម្មជាតិបាត់អានេះគឺថាក្តៅលក្ខណៈស្អំបាយមើលប្រទេសគេប៉ុណ្ណាណៃនេះប្រទេសគេធំបាត់ទៅវាចំណាញ់ណាបាត់ភ្លាមអត់តន់ក្តៅទេក្តៅដេញម្ដងតិចម្ដងតិចក្តៅងុំរាប់ម៉ោងបើថាប៉ាបាត់ពេលយប់ពេលប៉ាសម្រានពេលយប់ហ្នឹងក្តៅតព្រឹកឡើងអត់តន់បាត់ផងអញ្ចឹងនេះប៉ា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 ឯណាចកែហ៎ បាទនិយាយថាកៅអៀក្តៅស៊ីស៊ីធម្មជាតិគឺថាប្រកែណាស់អារឿងចុករុយឆ្អឹងខ្នងកកស្មាឈឺក្បាលជង្គង់សាឡាក់អីហ្នឹងហើយនេះនេះលមូលកពើលមូលកពើអីហ្នឹងត្រូវណាស់បែមើលប្រទេសនេះហើយបែឯងចាំមើលបាត់ភ្លាមគឺថាអត់ទាន់ក្តៅទេបាទណាបែចាំមើលថាខ្ញុំនិយាយត្រូវអត់ឥឡូវក្តៅនៅប៉ាក្តៅណា នៅកូន នៅទេគេណាបើកៅអៀធម្មតាបាត់ភ្លាមក្តៅភ្លាមតាមមួយឈៀវបាត់អាហ្នឹងអត់ទាន់ក្តៅទេបាទចាំតិចហ៎អូ ជាទូទៅតែបិទក្តៅ បាត់ក្តៅទៅទៀត អត់ក្តៅណោះ អូប៉ាចាំមើលចាំមើលចាប់ចាំមកប៉ាមកចើ ឥឡូវចាប់ដើមតិចតិច តិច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 ចាំមើលប៉ាមើលក្តៅតិចតិចតិចដេញរាប់មកងុំរាប់មកចឹងវាខុសគេចឹងណា នេះប៉ាកែវទឹកអេណុកទិញកៅអៀហ្នឹង4ប្រអប់គេឲ្យកែវទឹកហ្នឹងមួយឲ្យបែងប្រើតា នេះនេះប៉ានេះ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 ទុកឲ្យប៉ាប្រើហ្មងទៅ ចា អរគុណកូន ហើយឥឡូវនេះពីមុនមកប្រអប់8ដុល្លារឥឡូវនៅតែ4ដុល្លារទេគេបញ្ចុះតម្លៃ50ទៅហើយទិញ4ប្រអប់តែ16ដុល្លារទេ free សេវាដឹកថែមកែវទឹកនឹងមួយកែវទឹកមានប្រមាណពណ៌គេទិញទុកនឹងផ្ទះទុកឲ្យប្រើហ្នឹងប៉ាឲ្យតែមានអាការៈបែបហ្នឹងទាញខ្ញុំមកបិទមក ឥឡូវចាប់ដើមក្តៅទៅក្តៅទៅ គេទៅគេទៅត្រូវទៅឥឡូវប៉ានេះនេះគេដល់ម៉ោងទៅផ្សារហើយតអូនតតត អើវាស្រួលដល់ដង្ហើមទេកូន គេទៅប៉ាទៅហើយ កូនប្រញាប់មកវិញកូនណាអើយអាមកទៅអី មកយកអីតុក មិនគុំប្រាប់ ខលរបៀបចឹង អូយហើយឯងទៅកែបាក់ជួយមកភ័យណាស់ទៅភ័យអូយភ័យដល់លេខផោដូចឆ្អល់ឆ្អល់ពោះហ្មងហ្នឹងហើយអូយអូយហើយមីងវាមកស្ងប់ឯក្នុងហ្នឹង ដល់ប្រគុណគ្មានអាណាសុបាយស្ងប់ទឹកទឹកហ្នឹងទេបន្ទប់ជាហ៎ អញថាមែនមែនអានុយនៅវាមកធ្វើបាបអញអញ្ចឹងអើយកូនអើយកូន បំរាសំយ៉ាងទៅបាបទៀត អញចង់ខ្លាចកតុបទឹកទៀតនេះអើយលោកអើយលោកអើយអូយអានុយអានុយនៅយកគេដាក់ផ្ទះហើយវានាំគ្នាទៅចោលអញបាត់អូយ ពុំសពបែបយ៉ាងហើយយកមកដាក់ផ្ទះទៀត អើថៃថៃថៃអើថៃ នុយអើយ អើថៃអូនអើថៃ នឹងអីឯង។